បាទសូមមកគ្រប់នឹងជ្រាបសួរទៅដល់ពុកម ਾਈ បងប្អូនដែលនិយមតាមដានទស្សនានៅវិឆណែលបា EP បា Learning បាជាទីមេត្រីសូមបាជួយចុចប៊ូតុងបា Subscribe សូមជួយចុចប៊ូតុង Like នឹង Share ដើម្បីទៅតួបាននៃបាអត្បតបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូននូវបើអ ઠવા ត1ដែលមានចំណងជើងថាឆ្នាំកំណើតទាំង12បាទរួមមានឆ្នាំជូតឆ្នាំឆ្លូវឆ្នាំខាលឆ្នាំថោះឆ្នាំរោងឆ្នាំវសាំងឆ្នាំមមីមមែវរការចតកុលបាទតើបាទអ្នកត្រូវបើកេង បាទក្បាលទៅទឹះណាដើម្បីឲ្យលុយចូលឬក៏មានលៀបសំនាងចូលបាទយើងឃើញថាការកេងប្រចាំថ្ងៃក៏ជាការអនុវត្តបាទគឺទំលាប់ប្រចាំថ្ងៃដែលយើងបើអនុវត្តនៅតាមផ្ទះនៅតាមកេហដ្ឋានគឺជាឬមួយដ៏សំខាន់ទៅតាមក្បួន ហើយក៏ជារឿងមួយដែលអាចឲ្យលោកអ្នកនឹងមានសេចក្តីសុខចម្រើនមានលៀបមានជ័យមានលວຍចោលហើយក៏មានបាទគឺសំនៀងល្អថែមទៀតផងបាទអញ្ចឹងបប្អាយទៅតាមក្បួនគឺត្រូវបានលៀតត្រដាងហើយក៏ត្រូវបានបង្ហាញអំពីបាទវិធីសាស្ត្រអំពីបាទទឹះដែលតម្រូវឲ្យពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង12នេះ បាទត្រូវកេងឲ្យចំទឹះណាដែលជឹះល្អជាងគេបំផុតទឹះអាចនាំលុយចូលបាទអញ្ចឹងលោកគ្រូសូមធ្វើការបកស្រ াই លំអិតទៅតាមក្បួនបាទទៅតាមតម្រាលដូចតតេបាទការជ្រើសរើសទឹះនៃបកមាលតំណេកគឺជារឿងដ៏ចាំបាច់មួយ ដែលត្រូវបានក្បួនបើធ្វើការបាបញ្ចាក់ហើយបញ្ចាក់ទៀតដើម្បីអាចនោមលៀបសំនាងហើយបើអ្នកជ្រើសរើសខគឺរមែងចេះតែជួបនៅបញ្ហានេះបញ្ហានោះបញ្ហាมันចេះឈប់มันចេះឈរបាទតាមរយៈបាគឺឆ្នាំកំណត់បាទាំង12បាទរួមមានបីឆ្នាំជូត ឆ្នាំឆ្លៅឆ្នាំបាខាលឆ្នាំថោះឆ្នាំរងឆ្នាំវសាញ់ឆ្នាំមមីឆ្នាំមម៉ែឆ្នាំវកឆ្នាំរកាឆ្នាំចក៏ដូចជាឆ្នាំកុលអ្នកអាចផ្ទៀងផ្ទត់បាទជាមួយនឹងការបង្ហាញជូនតើអ្នកគួកេងបែបបាក្បាលទៅទឹះណាដែលជឹះទឹះមានលៀបមានជ័យទឹះលយចូល នោមសកលេសកចម្រើនជូនដល់លោកអ្នកបាទផងដែរនោះបាទទី1សម្រាប់បើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបាជូតបាទចំពួរម្ចាស់ឆ្នាំកំណើតឆ្នាំជូតគួតើបាទគឺគេងបើក្បាលបើទៅបើក្បាលដើរណេកទៅទឹះខាងជើងបាទ អញ្ចឹង ਲੋ កអ្នកដែលបាទកើតនៅក្នុងឆ្នាំជូតគួរតែកេងទៅទឹស្ក្បាលតំណេកទៅទឹស្ខាងជើងឬក៏ទឹស្ឧដរបាទឬក៏ទឹស្ឧដរបាទប៉ុន្តែហាមបែទៅទឹស្ខាងត្បូងជាដាច់ខាតបាទអញ្ចឹងនេះគឺជាបាទការបង្ហាញជូនទៅតាមក្បួនប្រសិនបើឆ្នាំជូតចង់បាននៅសក្តិសក្ដិ ប្រសិនបើឆ្នាំជូតចង់បាននៅលៀបជ័យចង់បាននៅបាលុយចូលបានោះរឿងល្អល្អចូលនោះសូមធ្វើការបាយបាយក្បាលតំណេកបាគឺកេងទៅទឹឧដរឬក៏ទឹខាងជើងទាំងអខ្នីបា đời <laughs> lai ចំពោះបាគឺឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងបាលោកអ្នកដែលកើតនៅក្នុងបាឆ្នាំបោះលើ សម្រាប់បាទគឺបាកេងបាកបាលដំណេកទៅរកទឹះណាមួយដែលល្អសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវចំឡើយលោកអ្នកដែលកើតឆ្នាំឆ្លូវគួបាយកបាលដំណេកទៅទឹះខាងបកើតឈៀងបាខាងជើងគឺទឹះអេសានបាទអញ្ចឹងនេះគឺជាការបរិຫານជូនបាទលោកអ្នកដែលកើតឆ្នាំឆ្លូវ បាទគឺត្រូវតកេងទៅរកទឹសអេសានហើយប៉ុន្តែបាហាមបែក្បាលដំເນេចទៅទឹសបើខាងលិចឈៀងខាងតបូងគឺទឹសនេរដីបាទជាដាច់ខាតអញ្ចឹងរាល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានឆ្នាំកំណើតដែលកើតនៅក្នុងបីឆ្នាំឆ្លើចូលបាធ្វើការបាកេងទៅរកទឹសដែលជាទឹសល្អទឹសត្រូវជាមួយឆ្នាំបាគឺទឹសអេសាន ហើយដាច់ខាត់តែម្ដងມັນត្រូវកេងតរោកទឹសនេរដីនោះទេព្រោះអីកាលណាតកេងតរោកទឹសនេរដីអាចនាំនៅគ្រោះនាំនៅរឿងមិនល្អដែលធ្វើឲ្យលោកអ្នកហ្នឹងគឺអាចនឹងជួបនៅបាទរឿងអកសលផ្សេងផ្សេងផងដែរបាទចូលអនុវត្តទៅតាមក្បួនដើម្បីយកលៀបយោជ័យលុយចូលមកក្នុងផ្ទះគ្រប់គ្រប់គ្នាបាទ លោកគ្រូសូមធ្វើការបន្តជូននៅបាឆ្នាំបកំណត់ជាបន្តទៅទៀតបាទសម្រាប់បាឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនៅបាលោកអ្នកដែលកោតឆ្នាំបខាលបាទយើងឃើញថាតើលោកអ្នកដែលកោតឆ្នាំខាលត្រូវគេងក្បាលទៅទិសណាដែលអាចនាំនៅសេចក្តីសុខចម្រើនលុយចូល ឬក៏នោមនៅលៀបសំនាងចូលបាទបើតាមក្បួនបានបញ្ជាក់ថាលោកអ្នកដែលកើតឆ្នាំខាលគួបើក្បាលទៅបើក្បាលក្បាលដើរទៅទឹះខាងកើតបាទហើយប៉ុន្តែហាមបើក្បាលដើរទៅទឹះខាងលិចបើឈៀងខាងជើងជាដាច់ខាតបើគឺទឹះពេលយប់បាទអញ្ចឹងបើសម្រាប់បាទគឺលោកអ្នកដែលកើតនៅក្នុងឆ្នាំខាល យើងឃើញយល់ថាក្បួនបានបកស្រាយរួចហើយបាទទឹស្ដែលល្អជាងគេបំផុតដែលអាចនោមលៀបជ័យនោមសេរីសុស្ដីនោមសុភមង្គលជួនដល់លោកអ្នកនោះគឺមានតែទឹស្បាខាងកើតនោះទេបាទសម្រាប់ទឹស្ខាងកើតនេះបាទគឺបាទជាទឹស្មួយដែលអាចប្រមូលផ្ដុំនៅកំណប់ទ្រពប្រមូលផ្ដុំនៅសេចក្ដីសុខចូលមកបាកាន់ខ្លួនលោកអ្នកផងដែរបាទ ហើយប៉ុន្តែក៏គួរតែចេះដែរសម្រាប់ទឹះដែលបើមិនមិនគេញនោះគឺមិនត្រូវគេញនោះគឺទឹះពេលយ៉ប់បើចេះដាច់ខាតតែម្ដងបាទលោកគ្រូសូមធ្វើការបន្តជូននៅបើឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើលោកអ្នកដែលកើនៅក្នុងបើឆ្នាំថោះបាទ ចំពោះអស់លោកអ្នកដែលកោតឆ្នាំថោះបាទតើតើទាំងជាមួយនឹងបាទគឺឲ្យឆ្នាំថោះដែលត្រូវបាទកេងបាទក្បាលដំណេកទៅទឹះណាមួយដែលល្អបាទចំឡើយគឺត្រូវបានបកស្រាយចំពោះលោកអ្នកដែលកោតឆ្នាំសັດទុនឆាយគួបែក្បាលដំណេកទៅទឹះខាងកើតប៉ុន្តែហាមដេកបាទគឺក្បាលដំណេកបែទៅទឹះខាងលិចជាដាច់ខាតបាទ អ៊ីចឹងសម្រាប់បោលុកអ្នកដែលកើតនៅក្នុងបិឆ្នាមបាទគឺទឹះល្អគឺទឹះខាងកើតតែមួយតែបំណោះបាទគឺអាចកើបនៅកំឡប់ទ្រពកើបលុយកើបមាសប្រាក់កើបនៅសេចក្តីសុខចម្រើនចូលមកក្នុងបាក្រុមគ្រួសារឬក៏ចូលមកកាន់ជីវិតរបស់លោកអ្នកផងដែរបាទអញ្ចឹងសម្រាប់បាទឹះបាទល្អគឺបានបង្ហាញហើយទឹះមិនល្អក៏បានបង្ហាញដូចគ្នា នៅឡើយតើពុកម៉ែបងប្អូនដែលកោតឆ្នាំថោះអនុវត្តទៅតាមបើការណែនាំទៅតាមបើក្បួនតែប៉ុណ្ណោះបាទសាទុសាទុបាទសង្ឃឹមថាឆ្នាំថោះនឹងបានលៀបបានជ័យក្រោយអនុវត្តទៅតាមការណែនាំទៅតាមក្បួនទាំងអខ្នីបាទលោកគ្រូសូមធ្វើការបបន្តជួននៅបាទឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកោតឆ្នាំរងបាទ ជាពួឆ្នាំរងបាទយើងឃើញថាតើលោកអ្នកដែលកោតឆ្នាំរងត្រូវបាទកេងកបាលបាទទៅទឹះណាដើម្បីឲ្យលុយចូលដើម្បីឲ្យមានសេចក្តីសុខបាទចំឡើយបាទសម្រាប់ឆ្នាំរងគូបែកបាលដើរនៃទៅទឹះខាងលិចឈៀងខាងតបងគឺទឹះនេរដីប៉ុន្តែហាមបែទៅទឹះបើខាងបើកោតឈៀងខាងជើង គឺទឹអេសានជាដាច់ខាតបាទអញ្ចឹងនេះគឺជាទឹល្អបាទសម្រាប់បោះឆ្នាំរងគឺទឹនេរដីបាទគឺទឹបោះឈៀងបើខាងលិចឈៀងខាងត្បូងនេះឯងបាទហើយសម្រាប់ទឹមិនល្អនោះគឺទឹអេសានបាទអញ្ចឹងហើយក្រោយពេលដែលបានដឹងសម្រាប់ឆ្នាំរងគួរតែចេះឲ្យឆ្ងាយហើយក៏ត្រូវអនុវត្តទៅតាមក្បួនទាំងអស់គ្នាផងដែរដើម្បីឲ្យសេចក្តីសុខចម្រើនមានលាភមានជ័យលុយចោលជឹបជឹបផងដែរបាទផងដែរបាទ ខ្ញុំបាទក៏សូមមកធ្វើការបន្តជូននៅបាទគឺបាទឆ្នាំបាទកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំម្សាញ់បាទលោកអ្នកដែលកើតឆ្នាំម្សាញ់តើគួរគេងបាទឬក៏បាទធ្វើការបាទបងវ៉ាក្បាលតំណេកទៅទឹះណាដែលជាទឹះល្អទឹះមានលៀបមានជ័យទឹះបាទមានលុយចោលនោះបាទ សម្រាប់ឆ្នាំមិនសាញ់អ្នកដែលកោតឆ្នាំនេះគួបែក្បាលដំណេកទៅទឹះខាងតបងបាទទឹះខាង4គឺទីប៉តេសិនបាទគឺទឹះតេសិននេះបាទគឺយីទឹះមួយដែលល្អលោកអ្នកត្រូវតក្បែរបាដំណេកទៅទឹះនេះហើយសម្រាប់បាទអើទឹះដែលមិនត្រូវបាទក្បែរក្បាលដំណេកទៅនោះគឺឬក៏មិនត្រូវកេងទៅនោះគឺហាមដាច់ខាតបាទគឺទឹះបាខាងបាជើងបាទ អ៊ីចឹងសម្រាប់ទឹះខាងជើងនេះលោកអ្នកដែលកើតឆ្នាំម្សាញ់ມັນគួរណាគេនោះទេអាចនោមនៅរឿងអកុសលបាទក៏ដូចជានោមនៅរឿងຕົកលម្បាក់ផ្សេងផ្សេងអញ្ចឹងលោកគ្រូសោមបញ្ជាក់បាទគឺមានតែទឹះបាទខាងត្បូងតែបរិណោះដែលល្អជាងគេបំផុតសម្រាប់ឆ្នាំម្សាញ់បាទបាទខ្ញុំមកក៏សូមធ្វើការបន្តជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំបាទមមី ជាពូឆ្នោតមុំីបើតាមបាកបួនបានបញ្ជាក់ថាលោកអ្នកដែលកើតឆ្នាំមុំីត្រូវតែគេងគឺបែកក្បាលបើទៅទឹះបាខាងត្បូងបាទអញ្ចឹងការណាទៅលោកអ្នកបាគេងបែកក្បាលទៅទឹះខាងត្បូងបាទគឺបានឹងមានលៀបមានជ័យលុយចូលឈប់ឈប់ប៉ុន្តែហាមដាច់ខាតបែកទៅទឹះបាខាងជើងបាទ អញ្ចឹងទឹះដែលល្អខាងដបងហើយបើទឹះដែលមិនល្អគឺខាងជើងអញ្ចឹងសង្ឃឹមដល់បងប្អូនត្រូវតែបើអានវត្តទៅតាមក្បួនទាំងអខនេះបាទបាទដោយឡែកចម្ពោះឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងបិជាឆ្នាំមម៉ែបាទចម្ពោះអស់លោកអ្នកដែលកើតឆ្នាំមម៉ែតើត្រូវបាក់កេងក្បាលទៅទឹះណា ដើម្បីឲ្យមានសេចក្តីសុខដើម្បីឲ្យមានលុយចូរនោះបានបើតាមក្បួនបានធ្វើការបកស្រាយហើយគឺលោកអ្នកដែលកើតឆ្នាំមុំម៉ែត្រូវតែបើបែក្បាលដំណើរទៅទឹះខាងលិចបើឈៀងខាងត្បូងឬក៏កាហៅថាទឹះនេរដីប៉ុន្តែ ត <g Dum ark> ាមដៃដ <mh>... ាក់ដ <e? ៃខាតបែក្បាលទៅទឹះបាទគឺខາງជើងឈៀងបាទខາງបាទខາງកោតឈៀងខາງជើងឬក៏ក ਹਾ ទៅទឹះបាទអៃសាមព្រោះអៃទឹះនេះអាចបង្កឲ្យមានបញ្ហាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកោតឆ្នាំមួយម៉ែលោកគ្រូបានធ្វើការលាតត្រដាងហើយបាទគឺមានតើទឹះនេះរដីទេដែលល្អព្រោះអៃទឹះនេះអាចនាំប្រមូលផ្ដុំនៅសេចក្ដីសោកចម្រើន មិនតែប៉ុណ្ណោះគឺមានលុយចូលថែមទៀតផងបាទហើយសម្រាប់ទិញ diamond ល្អគឺលោកគ្រូបានលៀត្រដារាងនោះដែរគឺទិញអេសានដាច់ខាតតែម្ដងកុំកេងបាក់បាត់ទិញនោះអាចនឹងនាំនៅគ្រោះបាទសម្រាប់ឆ្នាំអមត៍ផងដែរបាទលោកគ្រូសូមធ្វើការបន្តជូននៅបាទគឺបាជើងលេខបាទសម្រាប់ឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដកឆ្នាំវកបាទសម្រាប់ឆ្នាំវកបាទបាទបងប្អូន គួតែបបែបកបាលដើរដេញទៅទឹះខាងលិចឈៀងខាងជើងគឺទឹះពីយោបប៉ុនតែហាមបែបកបាលដើរទៅទឹះខាងកើតជាដាច់ខាតបាទអញ្ចឹងសម្រាប់ឆ្នាំវកបាមិនត្រូវគេងទៅទឹះខាងកើតនោះទេទឹះនោះគឺទឹះអត់ល្អទឹះឆុងទឹះដែលណោមគ្រួ ហើយទឹស្ដដែលល្អជាងគេគឺមានតែទឹស្ពេយប់សម្រាប់ឆ្នាំវកចូលអនុវត្តទៅតាមក្បួនដើម្បីមានលុយចូលមានសេចក្តីសុខបាទមានសុភមង្គលបាទអញ្ចឹងខ្ញុំបាទក៏សូមធ្វើការបន្តជូននៅឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹង៣ឆ្នាំរកាបាទចំពោះឆ្នាំរកាលោកអ្នកគួរតែបើក្បាលដំណើរទៅទឹស្បើខាងលិចឈៀងខាងជើង បាទគឺទឹសពេលយោប៉ុន្តែហាមបើកបាដើរទៅទឹសបើខាងបើកើតជាដៃខាតបាទអញ្ចឹងឆ្នាំរកាក៏ដូចគ្នាផងដែរទឹសដែលអលនោះគឺមានតែទឹសពេលយោហើយទឹសដែលមិនអលនោះគឺទឹសបាទខាងកើតបាទអញ្ចឹងចូលអនុវត្តទៅតាមក្បួនសម្រាប់ឆ្នាំរកាបាទចំពោះឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងបីឆ្នាំចបាទ តម្ន ೀಯ ឆ្នាំចបានបកស្រ័យហើយលោកអ្នកដែលកើតឆ្នាំចគូបើក្បាលតម្នេយទៅទឹះខាងកើតឈៀងខាងជើងគឺទឹះអេសានប៉ុន្តែហាមបើប្រាលក្បាលតម្នេយទៅទឹះខាងលិចឈៀងខាងត្បូងគឺទឹះនេរដីជាដាច់ខាតបាទ ចឹងសម្រាប់ទឹះដែលល្អជាងគេគឺមានតែទឹះអេសានទេឆ្នាំចបើប្រ ස ិនបាលោកអ្នកកេងបើកបើទឹះអេសាននោះសេរីសុខស្ដីសភមង្គលលៀបសំណាងបារឿងល្អៗនឹងចូលមកហើយប្រ ස ិនបាលោកអ្នកកេងទឹះបាននេរដីអាចនឹងមានរឿងហើយនៅមិនសុខបាមានរឿងនេះមានរឿងនោះมันចេះចប់มันចេះហើយបាបាដោយឡែកលោកគ្រូសូមធ្វើការបន្តជូននៅឆ្នាំចុងក្រោយគេគឺឆ្នាំមគល ទននីបានបង្ហាញថាបើកបួនបានបង្ហាញថាលោកអ្នកដកឆ្នាំកុលគូបើកបាដើរទៅទឹះបើខាងបើជើងប៉ុន្តែហាមបើកបាដើរទៅទឹះបើខាងត្បូងជាដាច់ខាតបាទយើងឃើញថាឆ្នាំបកុលទឹះល្អគឺបានបង្ហាញហើយគឺមានតែទឹះបើខាងបើជើងតែប៉ុណ្ណោះដែលល្អជាងគេបំផុត ហើយដាច់ខាតគឺទឹះក្រាំងតបងມັນត្រូវគេងទៅក្បែរបាយក្បែរទៅទឹះក្រាំងបងនោះទេព្រោះអីអាចនោមនៅរឿងមិនល្អរឿងនៅអពមង្គលផងដែរបាទអញ្ចឹងបាទសម្រាប់បាការបង្ហាញជូននៅទឹះបាទដែលលោកអ្នកត្រូវតែក្បាលដើរនៃគេងទៅរោគទឹះនោះទឹះលៀបទឹះចៃនោះគឺត្រូវបានបញ្ចប់អញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបើនិយមតាមដានទស្សនានៅបើឆាណែលបើ EP បើ Learning ដែលជាប្រភពនៃចំណេះដឹងបាទយើងឃើញហើយថាគឺត្រូវបានបញ្ចប់ចំពោះអតបតបាទគឺឆ្នាំកំណត់ទាំង12តើបាទត្រូវកេងក្បាលទៅទឹះណាដែលបាទគឺលុយជោនោះគឺត្រូវបានបញ្ចប់បាទអញ្ចឹងសង្ឃឹមថាប្អោះលោកនេះដែលនិយមតាមតាមណានបាទពីឆាណែលបរិភពនៃចំណេះដឹងគឺ EP បឡននេះនោះសូមបងប្អូនជួយចុចប៊ូតុងប៉សាប់ស្ក្រៃបបក៏ជាជួយចុចប៊ូតុងបឡាច់នឹងសេណា ដើម្បីទទួលបាននៅចំណេះដឹងក៏ដូចជាអត្ថបទថ្មីថ្មីក្បួនគន្លឹះទូទ្យថ្មីថ្មីដែលយើងខ្ញុំតែងតែធ្វើការផ្សាយឲ្យច ਾਇ ចម្រេចទៅដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវិលមកជួបគ្នានៅអត្ថបទក្រោយក្រោយទៀតបាទសូមអរគុណ